ឹងមួយថ្ងៃមុនជួបអ្នកពលឆ្នាំម្នាក់ដោយសារគាត់ឈឺក្បាលគាត់អត់ដឹងថាខ្លួនគាត់ក្តៅខ្លួនទេគាត់ឈឺក្បាលអញ្ចឹងគាត់ដឹងតែឆ្នាំឈឺក្បាលឥឡូវពេញនិយមយើងដឹងហើយប៉ាណាដុលអេស្ត្រាឈឺក្បាល2គ្រាប់អញ្ចឹងមកប្រូខូលមកគ្រាប់គាត់ហៀសបោចាហើយបន្ទាប់មកគាត់ថាដោយរឿងក្តៅខ្លួនតិចតិចដែរគាត់ដាក់ប៉ារ៉ាមកគ្រាប់ទៀតអញ្ចឹងយើងគិតមើលមើលប៉ារ៉ា2ក្រាមបាទ2ក្រាមអញ្ចឹង2ក្រាមវាលើសដុសលើសដុសវាធ្វើឲ្យគាត់ពុលទៅជាចុកចង់ដង្ហើមទៅជាចង់ក្អួតបែកញើសស្អិតនិយាយថាពុលយើងហៅថាពុលណាបងប្អូនចាប្រធានបទយើងថ្ងៃហ្នឹងនិយាយអំពីមូលហេតុដែលនាំឲ្យឈឺក្បាលចាអញ្ចឹងបងប្អូនមកចំនួនធំគាត់ខមមិនពីម្សិលមិញអ្នកខមមិនច្រើអ្នកខ្លះក៏គាត់និយាយលេងសើចថាឈឺក្បាលដែលសារអត់លុយឈឺក្បាលដែលសារតែខ្វះដុល្លារអីអញ្ចឹងណាចាអាហ្នឹងយើងលក្ខណៈថាយើងនិយាយលេងប៉ុន្តែធៀបពិតក៏វាមាននៅក្នុងនឹងដែរមនុស្សយើងតែអត់លុយឈឺក្បាលហើយអញ្ចឹងបងប្អូនឃើញហ៎មុខអ្នកឈឺក្បាលអត់ដែរស្រស់ទេអញ្ចឹងអ្នកដែលឈឺក្បាលកន្លែងនេះបើបងប្អូនបងដែរគាត់ជាណឺហ្នឹងណាដែលគាត់តែងសំណុំពរខ្ញុំថាងឲ្យអ្នកគ្រូជួយបង្ហាញអំពីអាការៈឈឺហើយពីរបៀបនៃការព្យាបាលអានេះវារឿងលើសបន្តិចប៉ុន្តែខ្ញុំគិតថាវីដេអូមួយនេះបងប្អូនអាចជា knowledge ជាចំណេះដឹងសម្រាប់យើងទូទៅផងសម្រាប់គ្រូពេទ្យដែលគាត់ស្នើសុំនឹងផងមិនមែនទូទៅសម្រាប់គ្រូពេទ្យទេព្រោះគេចេះរបស់គេហើយប៉ុន្តែនេះគ្រាន់តែជាអ្វីដែលខ្ញុំដឹងខ្ញុំแชร์ទាំងអស់គ្នាចា៎អញ្ចឹងទី1ពាក់ព័ន្ធទៅនឹងអ្នកឈឺក្បាលនេះអ្នកឈឺក្បាលហ្នឹងនៅពេលដែលគាត់ឈឺក្បាលគាត់មានម្លុកនៃការឈឺរបស់គាត់ឧទាហរណ៍ថាបើគាត់ឈឺក្បាលមកជុំវិញក្បាលរបស់គាត់បងប្អូនឮហើយខ្ញុំខ្លាចប្រំខានពីអាសម្លេងកង្ហារនេះឮហើយណោះចាបើកាលណាយើងចាប់ផ្ដើមឈឺក្បាលតែយើងអានេះយើងនិយាយឈឺក្បាលដែលអត់ក្តៅខ្លួនទេណាចាករណីឈឺក្បាលអត់ក្តៅខ្លួនព្រោះក្តៅខ្លួនយើងអូតូម៉ាទិចឈឺក្បាលហើយពេលដែលយើងឆ្លងមេរោគបាក់តេរីវ៉ៃរុសចូលអីវាឈឺក្បាលអានឹងរឿងឈឺក្បាលដោយសារតែយើងក្តៅខ្លួនទេប៉ុន្តែនេះយើងនិយាយអំពីបញ្ហាឈឺក្បាលដែលអត់ក្តៅខ្លួនចាអញ្ចឹងបើយើងឈឺមកជុំវិញក្បាលរបស់យើងនេះយើងរកមូលហេតុអត់ឃើញទេឈឺឯងស្ទុំជាប់នៅហ្នឹងអញ្ចឹងបញ្ហាដែលធ្វើឲ្យយើងឈឺក្បាលហើយមានសញ្ញាឈឺមកជុំវិញក្បាលទាំងអស់គេហៅ tension ហ្នឹងជាភាសាបច្ចេកទេសទេវាមានន័យថាជាបញ្ហានៃការឈឺក្បាលដែលមានសញ្ញាឈឺជុំវិញក្បាលរបស់យើងឈឺមកជុំវិញក្បាលហ្នឹងហ្មងចាឈឺអត់មានកន្លែងសល់ទេឈឺមកជុំវិញក្បាលហើយ attention ហ្នឹងកើតឡើងដោយសារអីកើតឡើងដោយសារតែ stress ចាកើតឡើងដោយសារ stress អញ្ចឹងពូម៉ាក់ខ្ញុំសុភីគាត់និយាយរឿងថាគាត់ទៅសិក្ខាសាលាគាត់ទៅរៀននៅខាងក្រៅអីគាត់តែងតែឈឺក្បាលហ្នឹងគឺទី1អាចពាក់ព័ន្ធទៅនឹង stress មានន័យថាពេលដែលយើងសិក្ខាសាលាយើងអាច stress នឹងកន្លែងដែលយើងអង្គុយយើងអាច stress ទៅនឹងអាចំណោទបញ្ហាដែលគេលើកឡើងនៅក្នុងអង្គសិក្ខាសាលាហ្នឹងយើងអាចនឹង stressអានឹងរឿង1មិនមែនទាំងអស់ទេណារឿង1ចាហើយមួយទៀតយើងអត់ឈឺទៅវិញទេយើងអត់ឈឺជុំវិញក្បាលរបស់យើងហ្នឹងទេតែយើងចាប់ផ្ដើមឈឺមកចំហៀងមុខនេះយើងឈឺមកចំហៀងក្បាលហ្នឹងឈឺអាម្ដុំសៀតផ្កាហ្នឹងហើយចាក់មកក្រពះភ្នែកឈឺម្ដុំសៀតផ្កាប៉ុន្តែចាក់មកក្រពះភ្នែកឈឺម្ដុំហ្នឹងឈឺកន្លែងហ្នឹងឈឺម្ដុំសៀតផ្កាចាក់មកក្រពះភ្នែកចង់ផ្ទុះក្រពះភ្នែកចេញមកក្រៅហើយអាហ្នឹងគេហៅcluster ហ្នឹងក៏ជាភាសាមួយដែរប៉ុន្តែវាមានសញ្ញាកើតឡើងដោយសារតែអីគេកើតឡើងដោយសារតែ
ការបញ្ចេញនៅហ៊ីស្តាមីនមានន័យថាម៉េចមានន័យថាឧទាហរណ៍ថាយើងទៅដល់កន្លែងអង្គអង្គកន្លែងប្រជុំនឹងឬក៏កន្លែងដែលយើងធ្វើសិក្ខាសាលានឹងគេបើកម៉ាស៊ីនត្រជាក់ឬក៏បន្ទប់នឹងគេទុកចោលរយៈពេលយូរថ្ងៃទៅយូរយូរគេបើកម្ដងអញ្ចឹងអាសារធាតុដែលមាននៅក្នុងម៉ាស៊ីនត្រជាក់ក៏ដោយសារធាតុដែលនៅជុំវិញខ្លួនយើងនឹងក៏ដោយវាជ្រាបចូលទៅក្នុងខ្លួនយើងវាធ្វើឲ្យហ៊ីស្តាមីននឹងវាបញ្ចេញមកតាមណាវាមានរ៉េអាក់សិនមានន័យថាមានប្រតិកម្មរវាងហ៊ីស្តាមីនទៅនឹងអាបរិយាកាសខាងក្រៅហ្នឹងគឺវាធ្វើឲ្យយើងមានបញ្ហាឈឺក្បាលដែរតែឈឺមកចំហៀងឈឺនៅក្នុងក្របភ្នែកហ្នឹងហើយអាហ្នឹងគេធ្វើមិនបាត់អាហ្នឹងគេប្រើអេនសេតគេប្រើថ្នាំបាត់ការឈឺចាប់គេប្រើដូចជាប៉ារ៉ាគេប្រើដូចជាអ៊ីបុយអីចឹងទៅពពួកអេនសេតណាណាចាហើយអ្នកខ្លះក៏គាត់ផឹកកាហ្វេទៅក៏បាត់ដូចគ្នាដែរព្រោះកាហ្វេវាកាត់បន្ថយការឈឺចាប់ចឹងបងប្អូនតើប៉ុន្តែកាហ្វេមិនមែនលើកទឹកចិត្តឲ្យបងប្អូនរាល់បញ្ហាឈឺក្បាលបងប្អូនផឹកកាហ្វេទេអានេះខ្ញុំគ្រាន់តែលើកឧទាហរណ៍មួយនៅពេលដែលទៅសិក្ខាសាលាភាគច្រើនគេដាក់កាហ្វេឲ្យយើងញ៉ាំអញ្ចឹងហេតុអីបានពេលយើងកំពុងតែងុយដេកឈឺក្បាលស្ទុំស្ទុំយើងទៅដាក់កាហ្វេមួយកែវទៅរឿងស្លាស់ដោយសារកាហ្វេវាជួយមាត់ការឈឺចាប់ហើយវាជួយឲ្យប្រព័ន្ធប្រសាទរបស់យើងនេះរស់ឡើងវិញដូចរស់ឡើងវិញអញ្ចឹងណាចា៎អញ្ចឹងពាក់ព័ន្ធនឹងបញ្ហាមួយទៀតគេហៅមៃក្រេនមៃក្រេននេះក៏ជាសញ្ញាមួយឈឺក្បាលដែរក៏ជាជំងឺឈឺក្បាលមួយដែរគេហៅ migraine headache ហ្នឹងទាំងអស់ហ្នឹងខាងចុងវាមានពាក្យថា headache ទាំងអស់ហ្នឹងបងប្អូនចា៎អញ្ចឹង migraine កន្លែងនេះគឺឈឺមកចំហៀងក្បាលឈឺឈឺមកចំហៀងហ្នឹងគឺឈឺស្ទុំជាប់នៅហ្នឹងមកចំហៀងក្បាលអញ្ចឹងគេហៅ migraine ហើយវាកើតឡើងដោយសារតែ stress ដូចគ្នាភាពតានតឹងហើយនឹងចំណីអាហារដែលយើងហូបចុកទៅអា migraine ហ្នឹងណាអញ្ចឹងកន្លែងហ្នឹងខ្ញុំលើកយកទៅពាក់ព័ន្ធនឹងកន្លែងហ្នឹងបន្តិចពាក់ព័ន្ធទៅនឹងមៃក្រេនកន្លែងហ្នឹងវាចូលទៅបញ្ហាឈឺក្បាលដែលបដោតមានន័យថាវារួមចូលទៅជាមួយនឹងគេហៅ poor diet នេះ poor diet ក៏ធ្វើឲ្យយើងឈឺក្បាលដែរបងប្អូនមើលឃើញអត់ហ្នឹងវារូបប្រច្រាស់ហូបទឹកpoor diet នេះក៏វាអាសាឈឺមកចំហៀងក្បាលដែរហើយ poor diet នេះវាកើតឡើងភាគច្រើនដោយសារតែ gastritis chronic gastritis អញ្ចឹងហើយបានអ្នកឈឺក្រពះរ៉ាំរ៉ៃបងប្អូនចាំសម្គាល់មើលណាអ្នកដែលឈឺក្រពះរ៉ាំរ៉ៃភាគច្រើនគាត់ឈឺក្បាលហើយឈឺក្បាលជាប់ហ្មងហើយទៅទិញ NSAID ទិញថ្នាំបាត់ការឈឺចាប់កម្រិតណាក៏ដោយក៏គាត់នៅបាត់បាត់ឈឺដែរតែបើគាត់ទៅលេបថ្នាំកាពះបាត់ឆឹងមិនបាច់ហត់លេបថ្នាំបាត់ការឈឺចាប់ទេអញ្ចឹងហើយបានថាពេលខ្លះយើងមិនមែនថាអញ្ចឹងបានខ្ញុំលើតែងតែលើកថាយើងត្រូវដឹងពីហេតុផលនៅពីក្រោយនៃបញ្ហារបស់យើងសិនបានយើងអាចទៅដោះស្រាយបញ្ហានឹងកើតឧទាហរណ៍ថាបើយើង poor diet poor diet មិនមែនតែ gastritis មួយទេឧទាហរណ៍បងប្អូនរាល់ថ្ងៃនេះអានេះបដោតខ្លាំងមែនទែននៅក្នុងសង្គមរាល់ថ្ងៃតែខ្ញុំមើលឃើញព្រោះដោយសារអីខ្ញុំធ្វើការខ្ញុំរកស៊ីនៅចិត្តកន្លែងរោងចក្រអញ្ចឹងនៅតំបន់រោងចក្រពួកគាត់ជ្រើសរើសអាហារហូបចុក
ដោយការសម្រេចចិត្ត2អានេះបើខ្ញុំមើលឃើញទី1គឺពាក់ព័ន្ធទៅនឹងការសន្សំសំចៃរបស់គាត់បើកាលណាគាត់ហូបរបស់ល្អថ្លៃគាត់អត់សល់លុយទៅផ្ទះឯងអាហ្នឹងសម្រាប់កម្មកររោងចក្រតែបើគាត់មួយទៀតការសម្រេចចិត្តរើសអាហារហ្នឹងដែរគឺលក្ខណៈថាខ្ជិលហើយអត់ដឹងពីបែបបត់នៃការហូបពេលខ្លះគាត់ទៅទិញតែប្រហិតទិញតែរបស់ដែលដូចយើងហៅថាដែលវាគ្រាន់តែហូបទៅឆ្អែតនៅក្នុងខ្លួនណាមីប្រហិតភេទជ្ជៈផ្អែមហើយគាត់យកទៅហូបគ្រាន់តែឆ្អែតប៉ុន្តែវាអត់បានជួយ support ទៅរាងកាយរបស់យើងទេវាអត់បានធ្វើឲ្យរាងកាយរបស់យើងនឹងមានធម៌ពលមានកម្លាំងមានវីតាមីនមីនរ៉ាល់គ្រប់គ្រាន់ទេវាគ្រាន់តែឆ្អែតចឹងមករយៈពេលចុងក្រោយនេះខ្ញុំមើលឃើញក្មេងៗអាយុ10ឆ្នាំជាងអាហ្នឹងដែលគាត់មកកន្លែងខ្ញុំផ្ទាល់ហើយក្រៅពីហ្នឹងខ្ញុំអត់ដឹងទេ10ឆ្នាំជាង10ស្ដាង11 12 13ហ្នឹងវាកាត់ខ្នែងពវៀនហើយហេតុអីសួរទៅមីមួយថ្ងៃ3កញ្ចប់4កញ្ចប់ដោយសារម្ដាយគាត់ទៅធ្វើការរោងចក្រគាត់នៅផ្ទះម្ដាយឲ្យលុយ10000អីចឹងទៅទុកទិញអីហូបអញ្ចឹងណាចាទុកទិញអីហូបគាត់ទៅទិញតែមីទិញតែភេទជ្ជៈផ្អែមឯងគ្រឿងកំប៉ុងគាត់ហ្នឹងអ្នកខ្លះមួយថ្ងៃ2ទៅ3កំប៉ុងអញ្ចឹងអានេះទៅដំណាក់កាលធូរដាយអឺតទេហើយវាធ្វើឲ្យយើងឈឺក្បាលដូចគ្នាហើយអញ្ចឹងក្មេងហ្នឹងនៅពេលដែលគាត់នាំមកផ្ទះយើងណាអ្វីដែលគាត់ត្អូញត្អែខ្លាំងមុនគេគឺបញ្ហាឈឺក្បាលចាគឺថាគាត់ថាកូនខ្ញុំឈឺក្បាលដល់ដៃលែងសោះអ្នកគ្រូថ្ងៃណាក៏ឲ្យតែខ្ញុំមកពីធ្វើការវិញល្អតែរឿងឈឺក្បាលឯងអញ្ចឹងដឹងកូនគាត់កើតអីអញ្ចឹងអានឹងទី1ពាក់ព័ន្ធនឹងភួរដាយអឺតដែលធ្វើឲ្យគាត់ហ្នឹងឈឺក្បាលទី2នៅពេលបន្ទាប់ពីគាត់ភួរដាយអឺតហើយអាហារដែលគាត់ហូបចុកហ្នឹងវាធ្វើឲ្យគាត់មានកាស្ត្រៃទីទៀតអាលិកកាពះពវៀនទៀតអញ្ចឹងនៅពេលដែលទាំងអស់ហ្នឹងឯងបូកបញ្ចូលគ្នាទៅវាធ្វើឲ្យ headache វាធ្វើឲ្យឈឺក្បាលជាប្រចាំអត់បានហ្នឹងនិយាយរឿងកូនក្មេងមនុស្សធំក៏ដូចគ្នាដែរខ្ញុំឃើញមានម្សិលមិញនេះមានក្មេងនោះអាយុមិនថាក្មេងក៏បានធំក៏បាន8 9 10ហើយគាត់កដៅឡើង41ហើយអាហ្នឹងគាត់ឆ្លាតដែរគាត់ងូតទឹករហូតកដៅខ្លួនមកតែធ្វើការងូតទឹករហូតហើយសួរថាហូបអីគាត់ហ៊ានប្រាប់ទេប៉ុន្តែអ្នកដែលលក់អាហារនឹងឲ្យគាត់ប្រាប់ពេលថាកូននឹងទិញតាមីហាលេថ្ងៃណាក៏មីហាលដែរមួយថ្ងៃ3អាស្អីគេកំប៉ុងគេមីហាលកម្រិតគេនោះហើយភេទជ្ជៈផ្អែមនឹងដូចគ្នាអញ្ចឹងខ្ញុំសន្និដ្ឋានថាមួយរយៈចុងក្រោយនេះក្មេងៗឃើញថាគាត់ហូបអាហារនឹងគឺអត់បានយល់ដឹងអំពីអាហារដែលធ្វើឲ្យគាត់មានសុខភាពល្អទេគាត់ហូបគ្រាន់តែថាចំណង់របស់គាត់ចាំហូបអីគឺគាត់ហូបនឹងហើយត្រូវម្ដាយឪពុកនឹងគាត់រវល់ខ្លាំងគាត់ត្រូវតែធ្វើការបំពេញតួនាទីឲ្យគេបើអត់ទៅគេកាត់លុយហើយបើមកផ្ទះវិញជួនកាលគាត់មិនបានដឹងមើលកូនថាបានហូបអីអត់ផងអស់កម្លាំងក៏គេងលក់ទៅអញ្ចឹងអានេះជាចន្លោះខ្វះខាតរបស់ឪពុកម្ដាយមួយចំនួនដែលធ្វើឲ្យកូននោះឈឺហើយរ៉ាំរ៉ៃអញ្ចឹងមកដល់កន្លែងហ្នឹងខ្ញុំលើកឧទាហរណ៍មួយទៀតឲ្យបងប្អូនបានឃើញហើយជាក់ស្ដែងជាសោតនិតកម្មមួយដ៏តោះពីដែរនិយាយតែខ្ញុំស្ដាប់ឮហើយក៏ពិបាកដែរបងប្អូនស្ដាប់ពូម្នាក់ហ្នឹងគាត់អ្នកលក់បាយស្រូបឯងខ្ញុំនិយាយរឿងគេស្ដាប់បន្តិចទេណាតែបងប្អូនអាចយកជាគំនិតឲ្យការតាំងចិត្តធ្វើឲ្យបានគាត់អ្នកលក់បាយស្រូបនៅមុខរោងចក្រគាត់ដាក់ទេសលក់ទាំងប្តីទាំងប្រពន្ធហើយស្រាប់កូនរបស់គាត់គាត់និយាយទៅបើខ្ញុំនិយាយថាការថែទាំ
គាត់មិនមែនមនុស្សអត់អនាម័យអត់ការថែទាំទេប៉ុន្តែអ្វីដែលខ្វះខាតគឺគាត់អត់ដែរបានមើលកូនថាតើកូនហ្នឹងវាឈឺមិនខ្មិចអីខ្មិចទេព្រោះគាត់មកពីធ្វើការវិញហត់អញ្ចឹងកូនគាត់មុនអាយុ14ឆ្នាំដែលស្លាប់ទៅដោយចៃដន្យដោយសារតែគ្រោះថ្នាក់ចរាចរណ៍អាហ្នឹងយើងអត់និយាយទេមិនទាន់មកមួយឆ្នាំផងអាហ្នឹងដោយសារគ្រោះថ្នាក់ចរាចរណ៍ស្រាប់កូនក្រោយនេះអាយុ12ឆ្នាំថ្ងៃមុនក្តៅខ្លួនពឹបមកជួបឈាមមើលផ្លាកែតអស់លីងគ្រាប់ឈាមក្រហមអស់លីងស្រាប់ដល់ពេលយកទៅពេទ្យបានតែមួយយប់ស្លាប់បាត់មហារីកគ្រាប់ឈាមចា៎ហើយអញ្ចឹងដល់ពេលសួរនាំគាត់មែនតើគាត់ថាកូននឹងក្តៅខ្លួនរហូតដែរហ្នឹងតែគាត់អត់ចាប់អារម្មណ៍នឹកឃើញថាក្តៅទៅទិញប៉ារ៉ាឲ្យផឹកក្តៅទិញប៉ារ៉ាឲ្យផឹកអានេះគ្រាន់ខ្ញុំលើកមកនេះដើម្បីឲ្យបងប្អូនពិចារណាទេព្រោះកូនយើងបង្កើតមកហើយយើងតែងតែចង់ឃើញគាត់មានអនាគតវែងឆ្ងាយចា៎ជាធនធាននៅក្នុងសង្គមហើយកូនគាត់ស្រីមួយទៀតគាត់ដូចគ្នាអញ្ចឹងដែរហើយចុះបើមានបញ្ហាដល់តែ3យើងគិតមិនតែយើងខំចាំគាត់ច្រើនឆ្នាំមែនតើអញ្ចឹងអាហ្នឹងជាសោកនេតកម្មមួយដែលកើតឡើងចេញពីភួរដែលអត់នេះដែលសារតែកូនត្អូនត្អែនៃការឈឺក្បាលជាប្រចាំហើយឪពុកម្ដាយខ្វះការយកចិត្តទុកដាក់អាហ្នឹងខ្ញុំមិនបន្ទោសគាត់ទេប៉ុន្តែយើងត្រូវតែគិតត្រឡប់ទៅវិញហើយបន្ទាប់មកនេះវាមានការដែលយើងឈឺក្បាលដោយសារអរម៉ូនដែរចាការឈឺក្បាលដោយសារអរម៉ូនស្ត្រីខ្លះលេបថ្នាំអរម៉ូនចាដល់ពេលលេបទៅវាអាចលើសអរម៉ូនវាធ្វើឲ្យឈឺក្បាលដែរអញ្ចឹងហើយដែលស្ត្រីយើងប្រើថ្នាំពយាកំណើតក៏មានមួយចំនួនធ្វើឲ្យឈឺក្បាលដែរអាហ្នឹងមួយហើយអរម៉ូនមួយទៀតនិយាយកន្លែងហ្នឹងគឺពាក់ព័ន្ធទៅនឹងអរម៉ូនពាក់ព័ន្ធនឹងជំងឺពកនេះក៏ធ្វើឲ្យឈឺក្បាលជាប្រចាំដែរបងប្អូនពេលឈឺក្បាលអីហ្នឹងជួនកាលយើងអត់ឃើញពោកមកខាងក្រៅទេប៉ុន្តែយើងខ្មែរយើងហៅពោកទៅក្នុងណាចាអាហ្នឹងក៏គួរតេស្តមើលដែរតេស្តមើលជាតិពុលដែរហើយឈឺក្បាលមួយទៀតហ្នឹងសម្រាប់មនុស្សចាស់ហ្នឹងគេហៅ hypertension ពាក់ព័ន្ធនឹងការលើសសម្ពាធឈាមក៏ធ្វើឲ្យឈឺក្បាលដែរហើយអ្វីដែលជួបញឹកញាប់មួយទៀតនោះគឺ sinus cystitis ការរលាកឆ្អឹងច្រមុះចាកើតឡើងច្រើនមែនទែនសម្រាប់ស្ត្រីបុរសវាសឹងស្មើគ្នាដោយសារតែអាហារទៀតតែអញ្ចឹង sinus cystitis កន្លែងនេះគឺការរលាកឆ្អឹងនេះបងប្អូនរលាកឆ្អឹងនេះអញ្ចឹងសញ្ញារបស់វាគឺឈឺមកដុំនឹងហ្មងឈឺកន្លែងហ្នឹងឈឺកន្លែងថ្ងាស់ហ្នឹងហើយសំបីតែយើងអោនណានឹងខ្ញុំនិយាយពីសញ្ញាអោនចុះទៅអញ្ចេះក៏សឹងថាជ្រុះក្របភ្នែកឬក៏ជ្រុះក្បាលហ្នឹងមកដីដែរអញ្ចឹងអាហ្នឹងសញ្ញា sinus cystitis ហើយចឹងការប្រើប្រាស់ថ្នាំគឺប្រើថ្នាំពពួក sinus cystitis ចាអញ្ចឹងកន្លែងនេះមិនអាចបោះយាយរឿងថ្នាំព្យាបាលមួយបានទេប៉ុន្តែគ្រាន់តែឲ្យបងប្អូនដឹងអំពីប្រភពរបស់វាអញ្ចឹងដូចយើងត្រឡប់មកវិញថា tension កន្លែងនេះកើតឡើងដោយសារតែយើង stress ខ្លាំងពេកនឹងមានជំងឺ anxiety ស្អីទៅ anxiety ពេកខ្លះគ្រូពេទ្យគាត់ធ្វើរោគវិនិច្ឆ័យគាត់ដាក់ anxiety ហើយនៅកន្លែងពេទ្យនៅខ្លះគាត់ថាយកបកឲ្យអ្នករោងចក្រជាពិសេសអ្នករោងចក្រដែលថាខ្ញុំលក់ដូរជិតរោងចក្រគាត់មានជំងឺ anxiety នៅពេលដែលគ្រូពេទ្យគាត់ដាក់ diagnostic anxiety គ្រូពេទ្យខ្លះអត់ស្គាល់ anxiety បកប្រាប់គេថាជំងឺឆ្កួតអញ្ចឹងអ្នកជំងឺគាត់មកតវ៉ាគាត់ថាអីគាត់មិនឆ្កួតទេណាហើយមិនក៏សរសេរថាគាត់ឆ្កួត anxiety កន្លែងនេះវាមិនទាន់ដល់ថ្នាក់ឆ្កួតទេបងប្អូនប៉ុន្តែជាជំងឺមួយដែលពិបាកគ្រប់គ្រងជាង stress មានន័យថា stress វាគ្រាន់តែយើងតាមតាំងមករយៈពេលខ្លីទេប៉ុន្តែ anxiety មានន័យថាយើងឃើញអីក៏ភ័យយើងឃើញអីក៏ខ្លាចដូចមានអារម្មណ៍ថាយកលើកឧទាហរណ៍មួយថាបាត់បង់ហ្នឹងយើងលើកឧទាហរណ៍ថាស្ត្រីម្នាក់ហ្នឹងគាត់
ធ្លាប់គ្រោះថ្នាក់ចរាចរណ៍អញ្ចឹងចុះអញ្ចឹងនៅពេលដែលគាត់ជិះដងជិះនៅលើតាមដងផ្លូវហ្នឹងគាត់តែងតែមានអារម្មណ៍ថាខ្លាចខ្លាចឡានហ្នឹងវាបុកគេអញ្ចឹងទៅខ្លាចឡានហ្នឹងវាខូចវាប៉ះគេវាក្លាប់ចុះឬក៏វាមានបញ្ហាណាមួយដែលកើតឡើងដោយគ្រោះថ្នាក់ចរាចរណ៍ទៀតអាកន្លែងហ្នឹងហើយគឺជាជំងឺអនសាយធីដែលគាត់អាចកាត់ផ្ដាច់អាការអាដិតកាលគាត់បានណាអញ្ចឹងគាត់នៅតែទុកអាដិតកាលនៅក្នុងខួរក្បាលរបស់គាត់ដែលធ្វើឲ្យគាត់ទៅជាអនសាយធីអញ្ចឹងអនសាយធីកន្លែងហ្នឹងគឺគេត្រូវការប្រើថ្នាំដែរអញ្ចឹងនៅពេលដែលអនសាយធីធ្វើឲ្យយើងដេកអត់លក់ទៅណាក៏ភ័យទៅណាក៏ភ័យអាហ្នឹងក៏ឈឺក្បាលអត់បាត់ដែរអញ្ចឹងសញ្ញាវាគឺឈឺមកជុំវិញក្បាលអាហ្នឹងគឺគេហៅភាសាបច្ចេកទេសគេហៅ tension អញ្ចឹងត្រឡប់មកវិញបងប្អូនមានអីឆ្ងល់ហើយដល់ពេល migraine នេះក៏កើតឡើងដោយសារstress ដែរ migraine នេះវារឿងស្រាលជាង tension ដោយសារ migraine កើតឡើងដោយសារ stress ការតឹងណែននៅអារយកនៅផ្នែកខាងក្រោយនេះដោយសារធ្វើការដូចអ្នកអង្គុយមុខកុំព្យូទ័រច្រើនអ្នកដែលអង្គុយអោនច្រើនអីហ្នឹងអាហ្នឹងភាគច្រើនកើត migraine ចាដោយសារគាត់វាសម្ពាធគេហៅសម្ពាធ stress ខ្លាំងពេកតែអ្វីដែលខ្ញុំចាប់អារម្មណ៍មករយៈចុងក្រោយនេះគឺពួកភួរ diet ហ្នឹងឯងពួក diet ហ្នឹងគឺច្រើនមែនតែនឈឺក្បាលបាត់ទេបងប្អូនត្រូវមើលកន្លែងហ្នឹងមែនតែនពួក diet គឺអាចឲ្យបងប្អូនឈឺក្បាលអត់បាត់ហើយទិញ NSAID ផឹកជាប្រចាំថ្ងៃដែលធ្វើឲ្យបងប្អូនអាចនឹងមានបញ្ហាតម្រង់នោមបញ្ហាក្រពះពោះវៀនបញ្ហាអាលៀកបង្ហួរនោមបញ្ហាអីផ្សេងផ្សេងច្រើនអញ្ចឹងហើយដែលនៅពេលដែលយើងព្យាបាលមួយយើងអត់ដឹងពីប្រភពនៃបញ្ហាហើយយើងចេះប្រើតាពីអញ្ចឹងអ្វីដែលចុងក្រោយគឺយើងព្យាបាលតដែរអញ្ចឹងវល់ទៅវល់មកដែលយើងថាអូលេបថ្នាំពេទ្យអត់ជាសោះជីអេបើយើងអត់រកប្រភពវាណាចាអញ្ចឹងដោយរាល់ថ្ងៃហ្នឹងដាច់ថ្នាំឈឺក្បាលខ្លាំងដោយសារអីពេលទៅធ្វើការសម្ពាធហើយយើងថា migraine ហើយយើងប្រើ NSAID ហើយប៉ុន្តែយើងភ្លេចគិតអាឈឺក្បាលដោយសារភួរ diet នេះនៅពេលដែលគាត់ទៅធ្វើការនេះពេលខ្លះអ្នកខ្លះអត់ទាំងហូបអាហារពេលព្រឹកផងអ្នកខ្លះទិញតែគ្រឿងកំប៉ុងមកកំប៉ុងផឹកដើម្បីកុំឲ្យងុយដេកហើយអ្នកខ្លះទៀតអត់ហូបអីទាំងអស់ចាំថ្ងៃត្រង់ចាំហូបហើយរឿងអីវាមិនឈឺក្បាលបើយើងប្រឹងទៅធ្វើការឲ្យគេប្រើកម្លាំងហើយយើងអត់បានបំពន់អាសុខភាពរាងកាយរបស់យើងផងនឹងដល់ពេលមកដល់ផ្ទះវិញផឹកគ្រឿងកំប៉ុងច្រើនពេកដេកអត់លក់វាទៅជា tension នេះទៀតវាទៅជា tension ដល់ពេលអ្នកខ្លះទៀតមែន tension ទេដល់ពេលផឹកអារបស់ class C របស់ផ្អាប់ហ៎បោះ class C អាគ្រឿងកំប៉ុងហ្នឹងវាមិនយកទៅ class C តិចអាលៀក signer នេះទៀតអាលៀក signer នេះឈឺក្បាលមកតង់ទៀតអញ្ចឹងអាបញ្ហាឈឺក្បាលវាកើតឡើងច្រើនតង់អញ្ចឹងកន្លែងនេះពាក់ព័ន្ធនឹងបច្ចេកទេសគឺបើយើងអ្នកផ្សំថ្នាំតន់តែសួរអ្នកជំងឺឲ្យអស់មួយថ្ងៃហូបអីគេខ្លះថ្ងៃហ្នឹងឯងបងឯងឈឺក្បាលឯងបងឯងហូបអីគេខ្លះតាំងពីព្រឹកមកហើយបងឯងឈឺមកដុំណាយប់ឡើងមកឯងដេកលក់អត់អាហ្នឹងបើយើងផ្សំថ្នាំឲ្យគេមុននឹងផ្សំថ្នាំណាហើយដល់ពេលហើយក្រោយពីហ្នឹងហើយត្រូវណែនាំគេទៀតថាឥឡូវបើឧទាហរណ៍ថាគាត់ហូបគ្រឿងកំប៉ុងមួយថ្ងៃ3កំប៉ុងប្រាប់គាត់ថាបងឯងនៅបន្តហូបទៀតឈឺក្បាលបងឯងនឹងអត់ជាមួយជីវិតអញ្ចឹងប្រាប់គាត់ថាទី1ត្រូវឈប់គ្រឿងកំប៉ុងសិនទី2បើគាត់អត់ហូបបាយពេលព្រឹកទេឲ្យគាត់មកហូបបាយពេលព្រឹកវិញចាហូបបាយពេលព្រឹកវិញហើយបន្ទាប់មកបន្ថយឬក៏ដកគ្រឿងកំប៉ុងហ្នឹងចេញមួយរយៈសិនដើម្បីឲ្យដេកលក់អញ្ចឹងយើងផ្សំតា NSAID ឲ្យគាត់តិចតួចទៅហើយបូកផ្សំតាមសញ្ញាជាក់ស្ដែងតិចតួចទៅគាត់លេបទៅបាត់ហើយតែបើយើងមកឲ្យតាថ្នាំបាត់ការឈឺចាប់ស្អែកឡើងគាត់ទិញទៀតអញ្ចឹងគាត់ទិញទៀតអញ្ច
ចឹងគាត់នឹងទិញគ្មានថ្ងៃលែងឯងចឹងរាល់ថ្ងៃនេះខ្ញុំឃើញអ្នកឈឺក្បាលគឺទិញថ្នាំឈឺក្បាលទុកហ្មងចឹងបានថ្នាំឈឺក្បាលលក់ដាច់ខ្លាំងដោយសារតែគាត់ឈឺក្បាលគាត់លេបឈឺក្បាលគាត់លេបចឹងបានថ្ងៃមុនជួបអ្នកពុលថ្នាំម្នាក់ដោយសារគាត់ឈឺក្បាលគាត់អត់ដឹងថាខ្លួនគាត់ក្តៅខ្លួនទេគាត់ឈឺក្បាលចឹងគាត់ដឹងតែថ្នាំឈឺក្បាលឥឡូវពេញនិយមយើងដឹងហើយប៉ាណាដុលអេស្ត្រាឈឺក្បាល2គ្រាប់ចឹងមកប្រូខូលមកគ្រាប់គាត់ហៀសបោចាហើយបន្ទាប់មកគាត់ថាដូចរឿងក្តៅខ្លួនតិចតិចដែរគាត់ដាក់ប៉ារ៉ាមកគ្រាប់ទៀតអញ្ចឹងយើងគិតមើលមើលប៉ារ៉ា2ក្រាមបាទ2ក្រាមអញ្ចឹង2ក្រាមវាលើសដុសលើសដុសវាធ្វើឲ្យគាត់ពុលទៅជាចុកចង់ដង្ហើមទៅជាចង់ក្អួតបែកញើសស្អិតនិយាយថាពុលយើងហៅថាពុលណាបងប្អូនចាអាកន្លែងហ្នឹងឯងដែលខ្ញុំតែងតែឲ្យបងប្អូនមើលនៅសារធាតុផ្សំនៅផ្នែកខាងក្រោយរបស់វាថាតាមុននឹងពេលដែលទោះបីជាវាជា OTC drug ដែលយើងអាចទិញប្រើដោយខ្លួនឯងប៉ុន្តែយើងត្រូវតែមានចំណេះដឹងក្នុងការប្រើបើបងប្អូនទិញយកទៅប្រើហើយអត់មានចំណេះដឹងក្នុងការប្រើគឺប្រើទៅអត់មានប្រសិទ្ធភាពហើយអាចនឹងនាំបញ្ហាជាក់ស្ដែងដោយពីម្សិលមិញក៏មានដែរមានអាអូនស្រីមួយនោះគាត់ទៅមកលូតកូនហើយគាត់ទិញអាថ្នាំពយាកំណាត់យកទៅលេបហើយគាត់អត់ដែរលេបហ៎តែកូនក៏អត់លូតលាស់អញ្ចឹងពេទ្យមិនឲ្យគាត់ពយាកំណាត់សិនដល់ពេលអញ្ចឹងគាត់ក៏ទិញទៅលេបគាត់អត់សួរពេទ្យទេគាត់លេបប្រច្រាស់មកវិញអត់ពេទ្យហើយទៅងេកមិនមកសួរមកសួរខ្ញុំថាអូអណៃលេបខុសហើយអញ្ចឹងបានដូរទៅវិញអញ្ចឹងទៅអញ្ចឹងអាកន្លែងហ្នឹងពេលខ្លះជា OTC drug ប៉ុន្តែយើងអត់បានស្វែងយល់ពីវាអញ្ចឹងបើយើងរៀនស្វែងយល់ពីវាខ្លះទៅវាធ្វើឲ្យយើងហ្នឹងទទួលបានផលល្អទោះបីជាយើងអត់បានប្រើខ្លួនឯងប៉ុន្តែនៅពេលដែលយើងដើរទៅកន្លែងណាមួយដូចតំបន់ដាច់ស្រយាលអីអ៊ំពូមីងខ្លះគាត់អត់ចេះគាត់អាចសួរយើងយើងមានចំណេះដឹងតិចតួចអាចប្រាប់គាត់បានអញ្ចឹងណាចា៎ហើយទាំងអស់គ្នាត្រូវចាំថាគ្មានអ្នកណាចេះអស់ទេគ្មានអ្នកណាចេះអស់ទេអញ្ចឹងអ្វីដែលយើងអាចជួយបានមានតែឯកសារទេបើករណីយើងស្ទាល់អ្នកមើលឯកសារទៅហើយបើយើងអត់បានមើលឯកសារមានតែស្ដាប់អ្នកជំនាញគេបន្តអញ្ចឹងណាចា៎ចាំបងប្អូនមានអីសួរខ្ញុំមានប៉ុណ្ណឹងហើយចិត្ត1ម៉ោងដែរចាបាឈឺបាបងហាំជីហ៎បងបាឈឺឬផ្នែកខ្ញុំបាឈឺឬផ្នែកបាឈឺផ្នែកដាក់អញ្ចឹងមកបងមានឬឯងបាឈឺផ្នែកខាងក្រោយគេហៅជំងឺអ្វីដែរអ្នកគ្រូបងបើពាក់ព័ន្ធនឹងផ្នែកខាងក្រោយយើងឈឺមកកញ្ញុំខាងក្រោយណាភាគច្រើនពាក់ព័ន្ធទៅនឹង stress ដែរអានេះជាបទពិសោធន៍ណាហើយបងទៅមើលសម្ពាធឈាមផងអញ្ចឹងនៅពេលដែលយើងអាចសន្និដ្ឋានធ្វើ diagnostic មួយឲ្យអ្នកជំងឺថាយើងឈឺដោយសារអីការនិយាយប្រាប់បែបហ្នឹងក៏អត់ទាន់គ្រប់គ្រាន់ដែរទី1យើងត្រូវមើលវ័យរបស់គាត់ថាតើគាត់អាយុប្រមាណចាទី2ត្រូវសួរត្រឡប់ទៅទៀតចាឈឺហ្នឹងរយៈពេលប្រមាណសម្ពាធឈាមប្រមាណឈឺរយៈពេលប្រមាណថ្ងៃហើយអញ្ចឹងហ៎បងចាដល់ពេលយើងសួរចប់សពគ្រប់ហើយបានយើងអាចសន្និដ្ឋានថាអូបងការឈឺក្បាលបបងដោយសារភួរដាយអឺតដោយសារ tension ឬក៏ដោយសារអីមួយឬក៏ដោយសារ hypertension ដោយសារលើសសម្ពាធឈាមអាហ្នឹងបានយើងអាចសន្និដ្ឋានបានអានេះគ្រាន់តែបងសួរមួយម៉ាត់ប៉ុណ្ណឹងខ្ញុំឆ្លើយប៉ុណ្ណឹងហើយប៉ុន្តែបើឲ្យយើងសួរឲ្យសក្រិតធ្វើរោគវិនិច្ឆ័យឲ្យច្បាស់ទៅឲ្យយើងសួរគាត់ឲ្យអស់ដែរចា៎ហើយអ្វីដែលសំខាន់កុំចោលឲ្យសោះរឿង exercise ការធ្វើលំហាត់ប្រាណគេរកឃើញថាអ្នកដែលមានគេហៅជំងឺសំណុកណាជំងឺសំណុកអ្នកដែលអត់ស្ូវធ្វើការងារដែលអត់ស្ូវចេះបញ្ចេញ activity ហ្នឹង
គឺអាចប្រឈមមុខនឹងជំងឺទឹកនោមផ្អែមនិងលើសឈាមហើយនឹងការប៉ោងនៅសរសៃវ៉ែនហ្នឹងអញ្ចឹងគឺត្រូវឲ្យព្យាយាមឲ្យគាត់ដើរឲ្យបានច្រើនមនុស្សចាស់ឲ្យគាត់ដើរលេងអញ្ចឹងទៅយើងមិនមែនថាឲ្យគាត់ទៅធ្វើអីលើកដំដៃលើកអីទេតែឲ្យគាត់ធ្វើសកម្មភាពបោចស្មៅអីតិចតួចអញ្ចឹងទៅចាដើរទៅនេះទៅនោះអីខ្លះអញ្ចឹងទៅកុំឲ្យគាត់នៅមកកន្លែងហើយក៏ឃើញមួយរយៈហ្នឹងមនុស្សចាស់បាត់អុកស៊ីសែនច្រើនហេម៉ូក្លូប៊ីនចុះបងប្អូនត្រូវតែមើលអាហ្នឹងនៅពេលដែលបងប្អូនចាប់ផ្ដើមអាសាឈឺក្បាលអាសាក្តៅខ្លួនណាតែមើលម៉ូក្លូប៊ីននៅភាគច្រើនចុះហើយអញ្ចឹងកាលណាចុះឲ្យម៉ូក្លូប៊ីនមានន័យថាយើងខ្វះអុកស៊ីសែនហើយខ្វះអុកស៊ីសែនដែលដឹកជញ្ជូនគ្រាប់ឈាមក្រហមមកចំរាងកាយធ្វើឲ្យយើងមានបញ្ហាឈឺក្បាលដែរអញ្ចឹងអារឿងឈឺក្បាលហ្នឹងដែលខ្ញុំសរសេរនៅទីនេះហ្នឹងណាបងប្អូនចាខ្ញុំដាក់ order ទៀតមានន័យថានៅមានអាផ្សេងផ្សេងទៀតមិនតែអ្វីដែលយើងជួបជាក់ស្ដែងគឺវាមានប៉ុណ្ណឹងហើយអ្វីដែលជួយបានហ្នឹងគឺអិចសរសៃការធ្វើលំហាត់ប្រានការហូបអាហារឲ្យបានទៀងទាត់ចាបើករណីបើបងប្អូនដឹងខ្លួនថាសាយនឺសាយធីហើយគឺត្រូវឈប់អាហារផ្អាប់អាហារត្រជាក់អាហារតកអីហ្នឹងគឺត្រូវឈប់ឲ្យអស់ហ្នឹងចាហើយបើបងប្អូនមានអាយុច្រើនហើយចាប់ពី35ឆ្នាំហើយគួរអាសាវាស់ឈាមផងដើម្បីដឹងថាកាឡូវាលួចឡើងឈាមនេះហើយអ៊ីប៉ែតង់ស៊ុងចាហើយមានអាម៉ៃក្រែននេះបើម៉ៃក្រែននេះភាគច្រើនកើតឡើងទៅលើតែខ្ញុំជំរាបបដាដែរអញ្ចឹងវា stress អញ្ចឹងអាសារីឡាក់ខ្លួនឯងទៅ exercise ទៅកន្លែងដែលមានខ្យល់អាកាសល្អល្អទៅវានឹងបាត់ទៅវិញហើយចាហើយបើជំងឺខ្វះលុយឈឺក្បាលដែលអាសាខ្វះលុយអាហ្នឹងប៉ែតជួយអត់បានទេឈឺក្បាលអាសាខ្វះលុយចាអាហ្នឹងតន់រហូតគ្រូសាជួយចា